ការសាលាថ្ងៃនេះវាជាវេទិកាមួយសំខាន់ណាស់ព្រោះអីយើងបានអញ្ជើញស្ថាប័នរដ្ឋាភិបាលដែលពាក់ព័ន្ធដែលយើងឃើញថាស្ថាប័នជំនាញខាងផ្នែកគ្រប់គ្រងទិន្នន័យគឺវិស័យសន្តិសុខស្ថិតិដែលស្ថិតនៅក្រមក្រសួងផែនការហើយស្ថាប័នជំនាញក្រសួងជំនាញក្រសួងអវត្តជនបទក្រសួងសាធារណការដែលទទួលបន្ទុកផ្នែកគ្រប់គ្រងវិស័យអនាម័យ ខ្ញុំយល់ថាខាងកលានេះគឺល្អហើយវាគឺជាចំណុចមួយចាប់ផ្ដើមដល់ប្រសាដែលយើងអាចក៏ហើយអញ្ជើញដល់អ្នកពាក់ព័ន្ធនានាដែលនៅក្នុងវិស័យអនាម័យនេះឲ្យពិភាក្សាគ្នានៅលើបញ្ហាដែលតោជាមួយនឹងសេហ្វលីមានីកនីតេសិនយ៉ាងទី3ថ្ងៃនេះទី1គឺយើងគិតទៅលើនៃថាទាំង ទាំងគោលគោលយោបាយបាទទាំងផែនការជំនួយសាស្ត្ររដ្ឋាភិបាលក៏ដូចជាផែនការសកម្មភាពបាទអញ្ចឹងមានន័យថាយើងអញ្ជើញស្ថាប័នពាក់ព័ន្ធទាំងអស់យើងចាំមកពិនិត្យបាទពិនិត្យទៅលើស្ថានភាពដែលយើងមាននៅក្នុងពេលបច្ចុប្បន្ននេះបាទហើយយើងនឹងគិតគ្នាថាតើយើងមានឱកាសទីអីខ្លះបាទដើម្បីយើងជួយពន្លឿនការងារនេះបាទនៅទៅពេលខាងមុខឲ្យបានលឿន មានសារៈសំខាន់ចំពោះក្រសួងសម័យដើម្បីចងក្រងឯកសារបន្ថែមសម្រាប់ការខ្វះខាតជាពិសេសអ្វីដែលជាធាតុចូលរបស់នេះក្រសួងសាធារណការនឹងជួនកំពុងតែកសាងនៅច្បាប់ទឹកកខ្វក់បាទអញ្ចឹងយើងនឹងឈានទៅត្រួតពិនិត្យ នៅតាមក្រមប្រឹក្សាអ្នកច្បាប់ហើយនឹងបញ្ចប់នៅក្នុងពេលអនាគតការសកម្មភាពមួយដំណើរការទៅបានគឺយើងត្រូវមានសិទ្ធិសិក្សាក៏បានច្បាស់ច្បាស់លាស់ដើម្បីយើងតាមដានហើយចំណុចដែលសំខាន់ជាងគេគឺធនធានបាទមានថាបើយើងមានតែសកម្មភាពមានតែសិក្សាក៏ហើយយើងអត់មានធនធានទេអានឹងក៏យើងមានការលំបាកក្នុងការសម្រេចបានការងារទាំងអស់ដែរហើយអ្វីដែលខ្ញុំគិតនេះនៅពេលបច្ចុប្បន្ននេះតាមរយៈទិន្នន័យពីជាអភិជាញ់មនីតរីងប្រូប្រាម ระเบียงดับยูเอชโอให้นักการยูนิเซฟยูโรคือท่านเลยไปพุ่งโลนี้มีเนี่ยได้อัตอมมีเสวาเซฟลีมันได้ซานเทสันนั้นหลังจากใบปอนผมบุยเรียนเนี่ยบ่าคลองเนียมเชียร์กับหัวฉุนบัตก็โดยเชียร์ได้กู้แบบปอนคือยังปานมีเก่งขับบัตรบัตรกาเนียนเชียร์จมูกหนึ่งได้กู้เพียงการเคลียร์เตอร์ยมันในกำหนดเนื้อยมันในอาจจะบ้าล้อแต่โตจมูกหนึ่งการกรองอนามัยโดยบัตรเพียบนี้ไปปูไปยื่นกระเลยมือโดยเลยยมใน ផ្នែកក្លូបលហើយនឹងជាមួយនឹងក្បាច់បត់ចិត្តបត់វាហៀងខកគ្នាបន្តិចដោយខាងក្លូបលគឺគាត់ធ្វើខឹងទៅលើអុកសាយធ្រីតមិនហើយនៅក្នុងក្បាច់បត់ចិត្តបត់គឺយើងធ្វើខឹងទៅលើអនសាយធ្រីតមិនបត់ប្រកាសណាស់វាមានភាពសំខាន់អញ្ចឹងដើម្បីតាមដានវាតម្លៃគឺទួលនីតិរបស់វិទ្យាសាស្ត្រជាតិគឺផ្ដោត ជាពិសេសគឺផ្ដល់ទិន្នន័យប្រកបដោយគុណភាពនិងទាន់ពេលវេលាឆ្លើយតបទៅដល់គោលដៅអ្នកប្រើប្រាស់ទូទៅហើយជាពិសេសដើម្បីគ្រប់គ្រងដល់ការតាក់តែងគោលនយោបាយនិងការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលឈ្មោះទៅការសម្រេចបានគោលដៅអភិវឌ្ឍន៍គោលដៅជាធៀបនិងយុទ្ធសាស្ត្រអភិវឌ្ឍន៍ជាតិត្រង់ចំណុចនេះភារកិច្ចរបស់វិទ្យាស្ថានស្ថិតិយើងមានការចោទរំខ្លាំងផ្ដោតទៅលើការឌីហ្សាញការរៀបចំតាក់តែងសំណួរនៅក្នុងកម្
ក្រមកិច្ចកម្ពុជារបស់ដោយជាអង្គការប្រជាសាស្ត្រនិងសុខភាពយើងបានគ្របដណ្ដប់តារាងសំណួរឆ្លើយតបទៅនឹងការប្រើប្រាស់បង្គន់អនាម័យដែលមានភាពប្រសើរហើយថ្មីថ្មីនេះយើងបានធ្វើបច្ចុប្បន្នភាពបញ្ជីសំណួរឆ្លើយតបទៅនឹងកម្រិតសេវាអនាម័យដែលមានការគ្រប់គ្រងដោយសុវត្ថិភាព ទូនីតិជាក់លាក់របស់ជាសានជាតិសេកក្នុងការចូលរួមចំណែកដើម្បីតាមដានវាតម្លៃឲ្យកាន់តែមានសិទ្ធិភាពឆ្លើយតបនឹងគោលដៅនេះខ្ញុំយល់ថាវាជាឱកាសដ៏សំខាន់ដែលយើងអាចនឹងពិនិត្យលទ្ធភាពទៅលើតារាងបញ្ជីសំណួរជាក់ស្ដែងហើយប្រមូលឲ្យមានគុណភាពឆ្លើយតបទៅនឹងអ្វីដែលយើងបដោតជាពិសេសការគ្រប់គ្រងសេវាអនាម័យប្រកបដោយសុវត្ថិភាពនិងជារបៀបជាសកលនេះ ຕ້ອງກ່າວນີ້ខ្ញុំសង្ឃឹមខ្ញុំមកមមថាខាងសាលានេះនឹងប្រមូលបានធាតចូលពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់ហើយយើងអាចចេញជារបាយការណ៍និងអាចយកជាលទ្ធផលដើម្បីធ្វើជាការសម្រេចបាននៅជាផែនការមួយតបតទៀតថាយើងនឹងធ្វើយ៉ាងណាដើម្បីឈ្មោះទៅរកដំណើរឈានទៅមុខរបស់
Self-limiting sanitation.